តោះអាអាអាលើក្មួយវុធីអើចៅវុធីលោកអូនេះហើយឥឡូវមកហ្នឹងមកមានការអីអាជម្រាបលោកតាទៅគឺខ្ញុំមកនេះគឺចង់មកទុះទាយមើលពីថ្ងៃខែកំណើតកូនរបស់ខ្ញុំនឹងត្រូវរៀបការអូចង់ជួគ្នាចេះបាទចង់ផ្លេចពនីអីចឹងណាចង់គីលួយណោះដងហើយដងហើយដងឥឡូវហ្នឹងកូនធីថេនឹងឆ្នាំអីកូនហ្នឹងខាលខាលខ្លាវ៉ាតាអូខាងស្រីនឹងឆ្នាំអីដល់ហើយកូនមើលសិនអបអាយុទៅដឹងហើយអាយុប៉ុន្មានយូរកូនខ្ញុំវាឆ្នាំហ្នឹងវា4ឆ្នាំអាយុ4ឆ្នាំហើយហើយខាងស្រីនោះស្រីពីរនោះឆ្នាំអីខាលដែរខាលដែរខាលនឹងខាលខំគ្នាលេងទៅណោះចប់ឥឡូវចាំមើលណាបូកលេខអតៈចេញមកអតុយអាទិត្យអត់លុយជួបម៉ែអតយអាតប់ម៉ែចែកអាទេកឲ្យអាទេសបាសក្រោយសួយអាទូចអូល្អណាស់ឥឡូវថ្ងៃខែបានកូនកើតថ្ងៃអីកូនណាហ្នឹងហើយកើតថ្ងៃ20ខែ1 20ខែ1អេចង់និយាយរឿងអាសុកសៅអាទិត្យអូអត់ចាំទេថ្ងៃអីគាត់នឹងសភៅគាត់នឹងសភៅកូនខ្ញុំថ្ងៃសុកអឺទេទៅអឺទេ012ការ៉េទាំងអស់ហេឡូខ្ញុំម្ចាស់ចាវ៉ាំហ្នឹងហើយយុទ្ធសវីអឺអាយុបិនហ្នឹងអាយុបិនញ៉ាំអីអាហ្នឹងហើយអូថ្ងៃច័ន្ទអត់អីទេចុងខាងនោះគេថ្ងៃសុកណាចាំតិចទៅវល់អូសៅហ៎អឺសុកទៅហើយសៅទិញទៅហ្នឹងហើយអាទិត្យឆ្មាច័ន្ទខ្លាំងគេខ្លែងថ្ងៃអង្គាថ្ងៃច័ន្ទច័ន្ទមិនបកុយហើយណាហ្នឹងហ្នឹងហើយអង្គាលើខ្និលបុត្រសឺតផលម៉ោងសៅបើយសុកសំរើយសៅបើយអាទិត្យកាត់ល្ងអូល្អល្អទៀតហ្នឹងហើយយកគ្នាបានអត់អីទេចង់និយាយថាចេះរៀបថ្ងៃណាថ្ងៃត្រូវរៀបនោះអ្នកមើលសោយរហូតណែឥឡូវរៀបថ្ងៃយកទូទៅខំហើយតាមហើយពេលណាចាញ់មកអត់ទេចឹងហើយមានទៅស៊ីទៅអត់ណាចឹងយើងវាសុបាយវាបានការកូនការចៅមកជួបគេហៅថាអាចារ្យរេផ្លិចរេផ្លិចណាឥឡូវយើងរៀបចំថាចុងខែ3នឹងទៅណាចុងខែ3វាត្រូវនៅថ្ងៃពុធពុទ្ធសឺតពឺថៃសុតអូល្អហ្នឹងហើយហើយភ្លេងជួលភ្លេងណាភ្លេងតែម៉ៅយើងហ្នឹងល្បីណាហ្នឹងហើយកាលមុនចាប់ខ្មោចតាតានោះទៅដូងឥឡូវដេកផ្ទះបើគាត់អាចអឺតែម៉ៅយលៀតហ្នឹងល្បីហ่ะរួចមានអ្នកចូលរួមច្រើនអ្នកចម្រៀងឯកឯច្រើនតាមតាលឺឲ្យកុំឲ្យចៅខាងណាខាងណាខ្លះលឺថាមកពីតាពាំងស្នោហ្នឹងពាំងស្នោសូនហ្មងបាននេះបើកឡានវាមានដូចជាលោកហ៊ុនលោកអីនៅជានៅអីណោះតារាល្បីហ่ะអូយមីក្អៀវប្រពន្ធអាពៅឯនោះគាត់តាស្គាល់ដែរវាចូលជាងនោះដែរហ្នឹងណាហ្នឹងហើយហ្នឹងហើយហើយអាពៅវាយស្គរហ្នឹងវាក្មួយវាទៅជាក្មួយដែរតែបាញ់ ហ្នឹងហើយមីហ្នឹងហើយក៏ចេះមិនជាងព្រោះណាជាពិសេសដេកអាមួយនៅទៅពាំងព្រីងបាត់ចៅព្រាមអូលោកចៅមកមួយនាទីទៀតមួយនាទីហ្នឹងហើយប្រហែលនាទីប្រហែលទៅឥឡូវហ្នឹងអស់ថ្ងៃអស់ខែដែលត្រូវដេញហើយណា You been and Srepin happy weddings on the May match នេះ អញមកកំភ្លុះ and the PPP ណា and the wedding at the bridge on the 29ណែខែ3ហាម៉េចអាទាំងនេះ 3មេអឺ3 January ជូជូលីអាឥ ឥឡូវហ្នឹងឥឡូវចង់ម៉ែមើលខាងចិនណា ចិនមើល ឥឡូវមកវគ្គសិនទៅអស់ម៉ោង ហើយហ្នឹងហើយសូមជម្រាបបាច់តែប្រាប់ អរគុណអរគុណ អើ